កាប់ព្រះសេវាយពីបារ៉ូជាប្រឡកពុចរបាត់ងាយកុំលៃរូអីពីបារ៉ូជា subscriber ជាប្រឡាជុកឆានងាណកពតឈុកពតតូបលៃគុណដល់កុកដអីពីបកណងយកមិនឧបាតកុកអីបុខ្យា